បាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់ជាទីមេត្រីបាទម៉ូតូនេះគឺជាម៉ូតូលក់បាទម៉ូតូ CP 400ឆ្នាំ2003តម្លៃនេះគឺ2700បាទម៉ូតូអ្នកជិះបងប្អូនម៉ូតូជិះមិនមែនជាម៉ូតូអ្នកលក់ដូរទេប៉ុន្តែដោយសារម្ចាស់ម៉ូតូហ្នឹងគឺត្រូវការលុយជាបន្តដូច្នេះហើយបងប្អូនត្រូវការអំពាវនាវលក់ម៉ូតូបាទម៉ូតូបានខែមុនគឺធ្វើម្ដងហើយម៉ូតូនឹងប៉ុន្តែលក់មិនតាន់ដាច់ហើយឥឡូវនេះគឺបានធ្វើវីដេអូឡើងសារជំនួយវិញបាទសារជំនួយវិញម៉ូតូនេះគឺស្អាតចាក់ចោលណាស់បងប្អូនណាមកចាក់ចោលមកនៅស្អាតអាំប្រឡាក់ដីយ៉ាងម៉ូតូដូរជីកសេបេឆ្នាំ2003តម្លៃ27ម៉ូតូស្អាតម៉ូតូអ្នកជិះមិនមែនម៉ូតូអ្នកលក់រស់ស៊ីលក់ទេគឺម៉ូតូអ្នកជិះតាលេងស៊ីម៉ាំងហើយស្រាច់សំឡេងមានលឺមកអេមស្អាតចាក់ចោលហើយបងប្អូនមកចាក់ចោលហើយដាក់ក៏វិចិត្រទីចុះគួរមើលបងប្អូនណាហើយចិត្តនេះគួរមើលដើម្បីយកទៅពិចារណាខ្លួនឯងវាតម្លៃគឺទៅតាមចាក់ចោលនឹងទឹកឆ្នាំម៉ូតូដែរបងប្អូនបានបងប្អូនមានចំណាប់អារម្មណ៍អីចង់ចំណេះដឹងជាវម៉ូតូនេះសូមបងប្អូនចុចនៅក្រោម description បើសិនបាននៅក្រោម description ខ្ញុំបាត់លេខទូរស័ព្ទមានន័យថាម៉ូតូនឹងលក់ហើយណាបើសិនបាននៅ description ហ្នឹងមិនឃើញលេខទូរស័ព្ទមានន័យថាម៉ូតូហ្នឹងគឺលក់ហើយខ្ញុំបានដាក់លេខទូរស័ព្ទនៅក្រោម descriptionឥឡូវចូលទៅមើលអាប្លុកពលីខាងក្នុងនេះបងប្អូននេះខាងក្នុងផងដល់ផ្ទាល់ខាងក្នុងហ្មងនេះនេះចៅខ្ចងមើលហើយមើលប៉ណ្ណឹងហើយតថ្លៃអាតាមទូរស័ព្ទក៏បានដែរផងដល់អស់អាចអស់នោមហ្មងតែហាងប្លាក់ដីទេហាងកត់ទៀតនេះហាងកត់ហាងកត់ពេលលងកត់ដែរនេះបងប្អូនមកចាក់ម៉ូតូងាយមុខតិចមើលបាទនេះបងប្អូនចាក់ម៉ូតូពេពេនៅទីក្រុងភ្នំពេញបងប្អូននៅទីក្រុងភ្នំពេញនៅ
តុប Nokia បងប្អូននៅតុប Nokia នៅម្ដុំកន្លែងក្រាស់លក់ឡាន168ណាស់ទីតាំងនៅកន្លែងហ្នឹងគាត់មកធ្វើការនៅកន្លែងហ្នឹងហើយម្ដុំទឹកនៅកន្លែងហ្នឹងហើយជិះនៅពេញទៅបងប្អូនដែលជិះទៅខេត្តទៅគាត់គាត់ហ្នឹងគឺចេះសកលណាតននៅចំចៅចំចៅហើយគាត់នឹងធ្វើការនៅកន្លែងសៅវិញផងចាំបងប្អូនមានចំណាប់អារម្មណ៍អីបងប្អូនអាចចែកទូងនៅខាងក្រោមទីទីសិននៅលេខទូរស័ព្ទបងប្អូនហើយតថ្លៃតាមនឹងទៅណាប្រសិនបើមានចំណាប់អារម្មណ៍តែការទិញជីកអីចូលឆ្នាំអីខាងមុខនេះបងប្អូនចាំតទៅទៅជីកវាឲ្យចិត្តចូលឆ្នាំខាងមុខនេះទៅទៅដាក់ជីកទុកស្អីទុកអីណាណែកាលាអត់មានម៉ូតូល្អអីចេះអីទីស្អីតែអត់ចិត្តដែរប្រសិនបើមានម៉ូតូបានប៉ុណ្ណេះទៅព្រៃណាក៏បានតាមបងប្អូនសម័យណាបងប្អូនណាចូលវីដេអូទៅប៉ុណ្ណឹងទេជួយលោកឲ្យគាត់ទៅប៉ុណ្ណឹងណាបាយបាយសូមជម្រាបលាសូមឲ្យតាមអរហើយប្រសិនបើបងប្អូនណាមានมันបានឃើញអីតាម YouTube វិញអញ្ចឹងប្រសិនបើដឹងអីអាចប្រាប់មិត្តភ័ក្តិអីអញ្ចឹងណាអ្នកដែលចង់បានអីអាចប្រាប់តគ្នាអញ្ចឹងណាជួយលោកគាត់ទៅគាត់ត្រូវការលុយជាមិនតតដែរ